សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily ខ្ញុំមិនមែនជាជើងចាស់ទេគ្រាន់តែជាជើងយូរទៅប៉ុណ្ណោះលោកហ៊ុនសែនប្រមានថានឹងមិនលើកលែងទោសឲ្យលោកសំរងស៊ីសារជាថ្មីទេលោកហ៊ុនសែនបានចោទលោកសំរងស៊ីថាជាមនុស្សបំបែកបំបាក់ជាតិហើយថាលោកនឹងមិនលើកលែងទោសឲ្យអតីតប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះជាលើកទី3ទៀតទេហើយធ្វើនយោបាយដាក់ចេញនយោបាយពេលណាក៏ដោយដាក់ចេញកម្ចាត់គេលោតមានស៊ីអត់សែនមានសែនអត់ស៊ីណាឥឡូវត្រូវហើយខ្ញុំនឹងធ្វើឲ្យដូចតែម្ដងព្រោះអ្នកឯងអត់ព្រមកែនេះខ្ញុំបានឲ្យឱកាសអ្នកឯងច្រើនលើកច្រើនសារហើយតែអ្នកឯងអត់កែទេអញ្ចឹងជំរើសដែលនៅសល់របស់ខ្ញុំគឺខ្ញុំពង្រឹងនៅការអនុវត្តទ្រឹស្ដីរបស់អ្នកឯងមានឯងអត់អញមានអញអត់ឯងតែប៉ុណ្ណឹងការប្រមានរបស់លោកហ៊ុនសែនធ្វើឡើងចំពោះមុខនិស្សិតសាកលវិទ្យាល័យ Western ប្រមាណជាង 4,000 នាក់ក្នុងទីក្រុងភ្នំពេញកាលពីម្សិលមិញភាពខឹងសម្បាររបស់លោកហ៊ុនសែននឹងការចាប់ផ្ដើមឆ្លងឆ្លើយសារជាថ្មីជាមួយគណៈបក្សសង្គ្រោះជាតិស្របពេលដែលលោកសំរងស៊ីប្តឹងទៅតុលាការសហព័ន្ធក្នុងរដ្ឋ California ដើម្បីឲ្យក្រុមហ៊ុន Facebook បង្ហាញភស្តុតាងអំពីការទិញចំនួន Likeខ្លាំងខ្លាយជាង9លានសម្រេងរបស់លោកហ៊ុនសែនដែលបានចំណាយប្រាក់រាប់លានដុល្លារលោកហ៊ុនសែនអះអាងថាលោកមិនបានដឹងអំពីចំនួន like នោះទេលោកបញ្ជាក់ថាលោកមិនដឹងថាការចុច like នោះមានប្រភពមកពីណានោះទេសុកសុកឥឡូវទៅប្រឹងខ្ញុំនៅ Facebook អោប្រែហើយចុះអានៅក្នុងហ្នឹងតើខ្ញុំដឹងថាអាហ្នឹងវាមកពីណាអានៅក្នុងនេះប៉ុន្តែលោកសំរងស៊ីអះអាងថាលោកហ៊ុនសែនបានជួលរោងចក្រចុចឡៃคล้ายๆក្នុងប្រទេសឥណ្ឌាហ្វីលីពីនមិចស៊ីកូនិងប្រទេសប្រេស៊ីលលោកសំរងស៊ីបានចោទលោកហ៊ុនសែនថាការប្រើប្រាស់ថវិកាឬលុយពុករលួយនិងលុយដែលបានមកពីការកັບកេងថវិការដ្ឋដើម្បីទិញចំនួនឡៃសម្រាប់ប្រយោជន៍ផ្ទាល់ខ្លួនលោកសំរងស៊ីអះអាងថាលោកហ៊ុនសែនបានចំណាយលុយចំនួន15,000 ដុល្លារក្នុងមួយថ្ងៃដើម្បីទិញចំនួន like សម្រាប់ Facebook របស់លោក